រថយន្តធុនយៈ5គ្រឿងលាក់ខ្លួនរកលូតឆាត់ឆ្លងដែនចូលប្រទេសវៀតណាមនៅច្រករបៀងក្រសាំងជ្រុំស្រុកស្វាយជ្រុំព័ត៌មាននេះឧបត្ថម្ភដោយ រថយន្តយីដុបយៈចំនួន5គ្រឿងឃុំចិត្តសង្ស័យជាទំនិញកិច្ចពន្ធខុសច្បាប់មកសំងំលាក់ខ្លួននៅជិតមាត់ច្រករបៀងក្រសាំងជុំភូមិក្រសាំងជុំឃុំគ្រោះស្រុកស្វាយជ្រុំត្រៀមលួចឆ្លងដែនទៅប្រទេសយួននៅពេលយប់ដោយសមត្ថកិច្ចមានការត្រូវរើគ្នាជាមួយឈ្មួញករណីនេះបានកើតឡើងនៅវិលីមម៉ោង3:00នាទីទីភ្លឺថ្ងៃទី22ខែឧសភាឆ្នាំ2022នៅចំណុចច្រករបៀងក្រសាំងជុំភូមិក្រសាំងជុំឃុំគ្រោះស្រុកស្វាយជ្រុំ បាទតាមមន្ត្រីនគរបាលឃុំគ្រោះម្នាក់សូមមិនបញ្ចេញឈ្មោះបានឲ្យដឹងថារយៈពេលកន្លះខែមកនេះមានរថយន្តយីដុបធំៗប្រភេទវ៉េអងចាប់ពី5ទៅ10គ្រឿងឃុំចិត្តនិងរថយន្តគង្គនឺសណ្ដោងរីម៉កជាច្រើនគ្រឿងដឹកទំនិញចុះពីផ្លូវជាតិលេខ1តាមមុខខ្លងទ្វារវត្តស្វាយជ្រុំឆ្ពោះទៅព្រំដែនប៉ុស្តិ៍ច្រករបៀងក្រសាំងជ្រុំរាល់ថ្ងៃសង្ស័យជាទំនិញកិច្ចពន្ធខុសច្បាប់ ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត Freshy Winter Melon Refreshing Cools